កុសលមានន័យថាអ្វីដែលយើងធ្វើល្អទាំងបានមានជាពិសេសគឺយើងរក្សាសីល5ប៉ុណ្ណាអានឹងសេចក្តីល្អដែលយើងយកទៅបានហើយបើយើងមិនបានរក្សាសីល5នឹងទេមានន័យថាអកុសលអញ្ចឹងអកុសលហ្នឹងគឺយើងអាចយកទៅបានដែរប៉ុណ្ណាអញ្ចឹងទាំងពីរហ្នឹងយើងយកទៅមួយណាគឺបានមួយហ្នឹងបើយើងអត់មានសីលយើងមានអកុសលដល់យើងមានអកុសលយើងយកនៅអកុសលហ្នឹងទៅដល់យកអកុសលហ្នឹងទៅយើងទៅកោតជួបនៅអកុសលប៉ុណ្ណាតែបើយើងមានកុសលយើងយកកុសលទៅជួបនៅកុសលនៅសេចក្តីល្អនៅអ្វីដែលយើងចង់បាននៅអ្វីដែលសុខសាន្តបានពេញចិត្តយើងប៉ុណ្ណាអញ្ចឹងសេចក្តីដែលបានរៀបរាប់ខ្លីប៉ុណ្ណេះនេះជាបដិការៈមួយសម្រាប់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់មានសតិនិងសមចញ្ញៈពិចារណានៅក្នុងមរណៈទុក្ខដើម្បីទៀមទាយកបុណ្យយកកុសលទាំងអស់គ្នាប៉ុណ្ណាកាលណាបើយើងមានមនុស្សណាស្លាប់ហើយយើងបានចូលរួមហើយមិនបានពិចារណានៅមរណៈទុក្ខនោះហាក់បីដូចជាយើងមិនសូវបានបុណ្យហើយក៏យើងមិនមានសម្វេចតក់ស្លុតចំពោះចិត្តនិងសង្ខារដែរអញ្ចឹងយ៉ាងណាមិញយើងបានមកបុណ្យសពបានតក់ស្លុតនៅហៅថារូបរាងនៅសង្ខារទាំងឡាយនេះតែតែបានបុណ្យបានកុសលគ្រប់គ្នាបងណាអញ្ចឹងដូច្នេះហើយនៅក្នុងពេលនេះយើងទាំងអស់គ្នាក៏បានមកជួបជុំគ្នាដើម្បីប្រពន្ធនៅកុសលដ៏ល្អបំផុតតាំងពីទី1យើងធ្វើជាវិធីសុំកមាទោសចំពោះគុណរបស់មេត្តាយើងប៉ុណ្ណាគឺដឹកនាំដោយបតិយគុណពូចកណ្ដាលជាចៅអធិការវត្តចូតនារាមប៉ុណ្ណាហើយបន្តពីការសុំកមាទោសរួចទៅគឺតួនាទីនេះបកលជូនញោមអាចារ្យដើម្បីគាត់ដឹកនាំនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តចំពីព្រះសង្ឃចម្រើនព្រះបរិត្តទៅរតនានិមន្តបតិយគុណអង្គមុនស៊ីមបច្ចៈធរទេសនាណាសម្រាប់ឲ្យញាតិញោមបានដឹងអំពីកិច្ចជាវណ្ណកិច្ចដែលយើងត្រូវធ្វើនៅក្នុងពេលនេះមានច្រើនបែបច្រើនយ៉ាងនឹងទៅតាមបតីរបស់មករណាជាម្ចាស់ចៃជូនពុទ្ធបរិស័ទនៅពេលសូត្រមន្តចប់ហើយបន្តអំពីប្រគុណម្ចាស់បច្ចៈអំពីទេសនានោះចប់ហើយរតនានិមន្តព្រះសង្ឃដើម្បីបង្សកូលប៉ុណ្ណាចប់ពីពិធីបង្សកូលទៅយើងនឹងសូត្រធម៌យ៉ាងកញ្ញឧទ្ទិសកុសលបញ្ចប់កម្មវិធីបុណ្យជាវណ្ណកិច្ចនៅក្នុងពេលល្ងាចនេះរួចពីនោះទៅយើងនាំគ្នាទៅកាន់គេអធានរៀងរៀងខ្លួនប៉ុណ្ណាបន្តទៅនៅថ្ងៃស្អែកនឹងមានកម្មវិធីតទៅទៀតក៏ប៉ុន្តែយើងចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង12:50ចេញទៅណានៅថ្ងៃស្អែកប៉ុន្តែនៅក្នុងពេលនេះដើម្បីកុំឲ្យយូរពេលវេលាអញ្ចឹងដូច្នេះក៏សូមអរតនីនិមន្តលោកគ្រូចៅអធិការវត្តយោតនារាមព្រះអង្គពូចកណ្ដាលដឹកនាំបងប្អូនកូនចៅគ្រូសាលីសពទាំងអស់ដើម្បីសុំកមាទោសអ្នកបដាយនៅក្នុងពេលនេះទាំងអស់គ្នាសូមអរតនីនិមន្តកូនចាំសូមអរតគុណព្រះអង្គកូនចាំសូមជឿញោមដែលជាកូនជាចៅឬក៏ចៅទួតសូមជឿមកខាងមុខបែរក្តារមកឈូសព្រះសូមជឿអង្គុយនៅលើ floor ដោះតំណប់ជើងចេញទាំងអស់គ្នាសត្វតកូនសត្វតចៅចៅទួតច្រើនណាស់ព្រះមានចៅទួតដែរព្រះសូម
ចម្រើនពរញោមថាការខមាទោសនេះជាទំនៀមទម្លាប់ខ្មែរបុរាណតែបើនៅស្រុកខ្មែរគឺមានពិធីធ្វើច្រើនមានភូតទឹកអីជាដើមញោមណាហើយនៅទីនេះគឺយើងត្រឹមតែថ្វាយបង្គំគាត់ខមាទោសគាត់កុំឲ្យមានកម្មពៀរវេរាជាមួយនឹងគាត់ហើយអ្នកណាដែលមានគុណច្រើនជាងគេញោមនៅក្នុងជីវិតញោមអ្នកណាដែលមានគុណច្រើនជាងគេអ្នកណាដែលជាទេវតារបស់ញោមហើយអ្នកណាជាគ្រូរបស់ញោមគ្រូមុនគេញោមដែលញោមចេះអស់ហើយញោមណាសាធុដែលញោមបានយល់បានចេះបានដឹងហើយចាំនៅក្នុងចិត្តនៅក្នុងជីវិតរបស់ញោមគឺថាមេត្តាបិតាឪពុកម្ដាយយើងនេះបានធ្វើអំពើល្អចំពោះយើងនឹងរាប់មិនអស់ទេតាំងពីយើងនៅក្នុងផ្ទៃរហូតដល់យើងកើតហើយរហូតដល់យើងមានអាយុ1ឆ្នាំ2ឆ្នាំឬក៏1ថ្ងៃ2ថ្ងៃគឺថាមេត្តាបិតាធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីកូនប្រុសកូនស្រីហ៊ានយកជីវិតគាត់នឹងមកដូរជីវិតយើងក៏មានដែរដូច្នេះនៅក្នុងលោកនឹងគ្មានពីណាដែលល្អជាងឪពុកជាងម្ដាយយើងទេហើយដោយប្រគុណម្ចាស់ធម៌បុណ្យធឿនមានពុទ្ធិការួចហើយថាឥឡូវនេះគាត់ស្លាប់ទៅអត់មានអីសល់ទេអូអត់មានអីសល់ទេអ្វីដែលនៅសល់ជាមួយយើងមានតែអំពើល្អដែលគាត់បានធ្វើជាមួយយើងរូបថតនិងស្នាមញញឹមឬក៏សេចក្តីទុកកង្វល់ពីព្រោះតែកូនចៅដែលមាននៅក្នុងទឹកមុខរបស់គាត់ហ្នឹងគឺយើងនៅសល់នឹងឯងអញ្ចឹងយើងត្រូវចាំហើយយើងខំប្រឹងធ្វើបុណ្យធ្វើកុសលផ្សេងផ្សេងដូចជាថ្ងៃនេះឬក៏ថ្ងៃមុនមុនចាប់តាំងពីគាត់ស្លាប់ទៅនោះញោមបានខំប្រឹងលះបង់ពេលវេលាដើម្បីខំប្រឹងរៀបចំធ្វើបុណ្យជាបណកិច្ចនិងបុណ្យតកិណានុពទានថ្ងៃនេះថ្ងៃស្អែកនៅថ្ងៃក្រោយក្រោយទៀតទៅតាមពធាដែលញាតិញោមចង់ធ្វើអញ្ចឹងការខមាទោសនេះគឺខមាទោសដើម្បីឲ្យអស់នៅក្នុងចិត្តរបស់យើងតាមពិតគាត់មិនដឹងទេគាត់មិនអាចមើលឃើញហើយមិនដឹងថាគាត់នៅទីណាប៉ុន្តែបើសិនជាគាត់បានទៅជាកើតនៅទីណាមួយឬក៏មិនទាន់កើតណាញោមណានៅវិលវល់នៅក្នុងភពហ្នឹងមិនទាន់បានភពថ្មីពិតប្រាកដហ្នឹងគឺថាគាត់មើលឃើញណាញោមណាបើគាត់មើលឃើញថាយើងកំពុងធ្វើអីដូច្នេះយើងទាំងអស់គ្នាត្រូវតាំងចិត្តថាយើងមើលឃើញគាត់គាត់មើលឃើញយើងឬក៏យើងមើលមិនឃើញគាត់ក៏ដោយបើនៅក្នុងចិត្តរបស់យើងអញ្ចឹងយើងតាំងចិត្តដើម្បីខមាទោសយកទោសកំហុសដែលយើងបាននិយាយខុសគិតខុសធ្វើខុសទាំងប្រមាណហ្នឹងមកគិតសាជាថ្មីហើយខំប្រឹងធ្វើខំលះបង់នៅអំពើខុសឆ្គងទាំងអស់នោះញោមណា
ទី1ជាផលប្រយោជន៍សម្រាប់កូនសម្រាប់ចៅដែលសពថ្ងៃហ្នឹងមើលឃើញថាយើងទាំងអស់គ្នាខមាទោសហើយត្រូវគិតសាជាថ្មីកូនធ្វើឲ្យខុសតទៅទៀតចំពោះឪពុកចំពោះម្ដាយដែលយើងកំពុងរស់នៅជាមួយសពថ្ងៃហ្នឹងខំប្រឹងធ្វើបុណ្យធ្វើកុសលធ្វើអំពើល្អកាន់តែច្រើនចំពោះឪពុកចំពោះម្ដាយដែលយើងកំពុងទៅរស់នៅសពថ្ងៃញោមណាបើអញ្ចឹងសូមអនុមោទនាត្រៃអរចំពោះបុណ្យកុសលរបស់ញាតិញោមគ្រប់គ្នាហើយសូមចូលរួមរំលែកទុក្ខរបស់ញាតិញោមគ្រប់គ្នាដែលមានទុក្ខជាទម្ងន់ដែលហៅថាមរណៈទុក្ខដែលម្ដាយឬក៏ជីដូនបានស្លាប់ទៅអរិយកាល4ថ្ងៃថ្ងៃនេះអញ្ចឹងទាំងអស់គ្នាសូមថ្វាយបង្គំ3ដងហើយសូមថាតាមអាត្មាបងយើងខ្ញុំទាំងអស់គ្នាជាកូនជាចៅមានទុកជាតងុនដោយអ្នកមានគុណគឺអ្នកម្ដាយនិងលោកយាយបានស្លាប់ទៅក្នុងពេលថ្មីថ្មីនេះអរិយកាល4ថ្ងៃយើងខ្ញុំទាំងអស់គ្នាសូមសំដែងនៅសេចក្តីសោកស្ដាយនឹងការអលោះអាល័យនឹងខំប្រឹងធ្វើបុណ្យធ្វើទានរក្សាសិលនឹងភាវនានៅថ្ងៃនេះថ្ងៃស្អែកនៅថ្ងៃខាងស្អែកនៅថ្ងៃខាងមុខទៀតនឹងសូមយកបុណ្យកុសលទាំងអស់នោះអរទិសជូនដល់អ្នកម្ដាយនិងលោកយាយសូមអ្នកម្ដាយនិងលោកយាយទោះបីនៅទីណាក្ដីក៏សូមបានដឹងបានឮបានឃើញនៅបុណ្យកុសលរបស់យើងខ្ញុំទាំងអស់គ្នាហើយសូមបានទទួលនៅកុសលផលបុណ្យទាំងអស់នោះសូមរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងសូមបានកើតនៅក្នុងសុគតិភពកំបីខានឡើយម្យ៉ាងទៀតយើងខ្ញុំទាំងអស់គ្នាបានធ្វើខុសឆ្គងបានគិតខុសបាននិយាយខុសបានធ្វើការខុសដែលធ្វើឲ្យអ្នកម្ដាយលោកយាយមិនសប្បាយចិត្តក៏ទោសមានកម្មពៀរវិរិយយ៉ាងណាយ៉ាងណានោះក៏សូមខន្តីអភ័យទោសដល់យើងខ្ញុំទាំងអស់គ្នាហើយយើងខ្ញុំទាំងអស់គ្នាសូមលាកម្មពៀរវិរៈជាមួយអ្នកម្ដាយលោកយាយហើយសូមឲ្យបានជួបអ្នកម្ដាយនិងលោកយាយគ្រប់ជាតិកំបីខាឡើយស្វាយកំបីដល់ទៅណាសូមអរគុណចំពោះគុណម្ចាស់ដែលបានដឹកនាំ
បងប្អូនកូនចៅគ្រូសាស្ត្រនេះសពសុំកមាទោសមកប៉ុណ្ណេះក៏ឃើញថាចប់ពិធីនេះទៅសុំជឿញាតិញោមឡើងអង្គុយលើសាអីតាមរៀងខ្លួនទៅប៉ុណ្ណេះហើយដល់ថ្ងៃស្អែកយើងនឹងសុំកមាទោសម្ដងទៀតសុំមេត្តាជឿអង្គុយដើម្បីស្ងប់ស្ងៀមណាប្រមូលនៅកុសលទាំងអស់នេះព្រោះថាយើងបានធ្វើនៅក្នុងពេលនេះគឺតែជាមហាកុសលដ៏ធំធេងដែលចេញឡើងអំពីទឹកចិត្តសទ្ធាជ្រះថ្លារបស់យើងជាកូនចៅប្រុសស្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃប្រឹងប្រែងស្វាត់ស្វែងណាតាំងពីទុក្ខលំបាកនឿយហត់សពគ្រប់បែបយ៉ាងទាំងអស់ដើម្បីចំពោះអ្នកម្ដាយយើងចឹងដូច្នេះហើយដើម្បីធ្វើនៅអ្វីៗទាំងអស់នេះឲ្យមានខ្លឹមសារសុំញាតិញោមទាំងអស់តាំងចិត្តតាំងអារម្មណ៍ជាពិសេសគឺប្រមូលនៅអារម្មណ៍របស់ធម្មយើងដែលគិតឃើញអ្វីក្រៅពីពិធីបុណ្យនេះក៏ស្តុកទុកទៅប៉ុណ្ណឹងសិនហើយយើងនឹងយកអារម្មណ៍យកមកដាក់នៅក្នុងពេលនេះគ្រប់គ្រប់គ្នាហើយនៅក្នុងពេលនេះដូចជាខ្ញុំករណីអាត្មាភាពបានប្រកាសហើយថាសត្វតែជាមហាកុសលទាំងអស់ដែលយើងបានធ្វើជាងនៅក្នុងពេលនេះនឹងញោមអាចារ្យទូចសរុនដឹកនាំយើងទាំងអស់គ្នាដើម្បីនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃយមរតបរិទ្ធជាងមុននឹងញោមអាចារ្យរុនដឹកនាំក៏សូមញាតញោមពុទ្ធបរិស័ទទាំងអស់ពុំអរអរមកទាំងអស់គ្នាបញ្ញិតញោមចេះធសុំមេត្តាជួយសូត្រធឲ្យលឺលឺហើយបញ្ញិតញោមបានចេះធទេតែអារម្មណ៍ណាសុបាយចិត្តនឹងស្ដាប់ធព្រោះយើងកុំសុបាយចិត្តក្រៅពីធព្រោះនៅក្នុងពេលនេះយើងទៀមទាជួយណាជួយអ្នកបតាយើងដែលគាត់ស្ដាប់ទៅបើអញ្ចឹងយើងតាំងចិត្តថាជួយហើយគឺចិត្តយើងត្រូវតែប្រឹងប្រែងជួយនៅវធប៉ុណ្ណាសบายចិត្តនៅវធថ្វាយគុំព្រះក៏យើងសบายចិត្តនឹងថ្វាយគុំព្រះសមាទានសិលក៏យើងសบายចិត្តពីសមាទានសិលស្ដាប់ព្រះសង្ឃចម្រើនពរបរិទ្ធក៏យើងសบายចិត្តនឹងស្ដាប់ស្ដាប់ធម៌ទេសនាក៏យើងសบายចិត្តនឹងស្ដាប់ស្ដាប់ព្រះសង្ឃបង្សកូលក៏យើងសบายចិត្តនឹងស្ដាប់ប៉ុណ្ណាយើងសบายចិត្តទាំងអស់ហ្នឹងអានឹងចាត់ទុកថាជាមហាកុសលហើយកាលណាបើយើងមានមហាកុសលទាំងអស់ហ្នឹងនៅក្នុងបេះដូងយើងនៅក្នុងចិត្តយើងហើយបានន័យថាយើងអាចឧទ្ទិសកុសលនឹងជួលទៅដល់អ្នកម្ដាយយើងបានហើយម្ដាយយើងនឹងក៏បានទទួលផលបុណ្យពីយើងពេលដែលគាត់បានទទួលផលបុណ្យពីយើងហើយគាត់អាចទៅកើតដល់ឋានសុគតិភពមានឋានសួគ៌ឋានមនុស្សជាដើមហើយបើគាត់បានទៅកើតឋានសួគ៌ឋានមនុស្សហើយគាត់បានសុខតែតែបែរក្រោយឲ្យពួរមកដល់យើងកូនចៅប្រុសស្រីនឹងបានសុខចម្រើនតាមនឹងដែរជាពិសេសបំផុតបើគាត់បានទៅជាទេវតាហើយទេវតានោះមិនពង្អើយកន្តើយទេណាតែតែឲ្យពួរលើយើងពួរទេវតាលោកមានភ្នែកទិព្វតិចទិព្វហើយបើសិនថាគាត់បានទៅជាទេវតាមានន័យថាគាត់នឹងមានភ្នែកទិព្វតិចទិព្វកាលណាបកូនចៅបួងសួងបន់ស្រន់ថាយ៉ាងណាយ៉ាងណាឮដល់ប៉ុណ្ណាឮដល់កូនចៅមានទុកបន់ស្រន់ក៏ឮដល់ហើយដល់លើដល់ចឹងទៅឲ្យថែរក្សាកូនចៅប្រុសស្រីឲ្យបានសុខបានចម្រើនទាំងអស់គ្នាអាហ្នឹងបើសិនតែយើងធ្វើបុណ្យហ្នឹងបញ្ជូនគាត់បានទៅកើតឋានទេវតាប៉ុណ្ណាចឹងសូមញោមទាំងអស់ដើម្បីប្រមូលអារម្មណ៍ប្រមូលចិត្តដើម្បីសូត្រធម៌ជាមួយញោមអាចារ្យទាំងអស់គ្នាឲ្យលឺលឺញោមមិនចេះញោមស្ដាប់
ញោមចេះញោមសូទាំងអស់គ្នាសូមអនុមោទនីសូមអនុមោទនីសូមអនុមោទនីព្រោះឲ្យយើងអាចដោះតំណប់ជើងបានក៏ដោះទៅបានណាព្រោះសុខផលគ្រប់ផលតាំងចិត្តតាំងអារម្មណ៍ឲ្យស្អាតគ្រប់គ្រប់គ្នាព្រោះនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធំសញ្ញមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធំសញ្ញមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធំសយេចពុទ្ធិតៃតាចេយេចពុទ្ធិនាគតាបច្ចុប្បន្នាចេយេពុទ្ធិអហង្វន្តិមិសម្បទាយេចតេមិតៃតាចេយេចតេមិនាកតាបញ្ចំបណ្ណាចេយេធម្មាអហង្វន្តិមិសម្បទាយេចសង្ឃីតៃតាចេយេចសង្ឃីអនាគតាបញ្ចំបណ្ណាចេយេសង្ឃីអហង្វន្តិមិសម្បទាសូមបុណ្យកងកុសលឲ្យបានដល់យើងខ្ញុំណាពេញពោស្វាធិរាដូចរសាធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកុំបីមានដោយកំឡុងអនុភាពបញ្ញាលៀបជាប្រទានកងបុណ្យរាសីមានសុបង្សានក៏មានមោះដោយគុណមង្សការត្រៃរតនាប្រសើរពងសូមអានិសង្ឃនោះដាក់ដល់ឋានអ្នកពៀនងតតតាំងចិត្តអរតនីសមាធិនៃកសលរបស់នេះអូកាសៈមៈយ៉ាងពន្តេវិសង្ឃវិសង្ឃរខណតាយៈតេសរណេនសហបញ្ចសីលានិយាចាមៈទុតយំបេមៈយ៉ាងពន្តេវិសង្ឃវិសង្ឃរខណតាយៈតេសរណេនសហបញ្ចសីលានិយាចាមៈតតយំបេមៈយ៉ាងពន្តេវិសង្ឃវិសង្ឃរខណតាយៈតេសរណេនសហបញ្ចសីលានិយាចាមៈអនុគហង្កត្វាសីលង្កេធនុពន្តេ
នមោតសៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតសៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតសៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิทุติยัมปิพุทธังสรณังกัจฉามิยัมเปปุทธังสรณังกัจฉามิทุติยัมเปธัมมังสรณังกัจฉามิทุติยัมเปธัมมังสรณังกัจฉามิทุติยัมเปสังฆังสรณังกัจฉามิทุติยัมเปสังฆังสรณังกัจฉามิตติยัมเปปุทธังสรณังกัจฉามิตัตยัมปิพุทธังสรณังกัจฉามิตัตยัมปิธัมมังสรณังกัจฉามิตัตยัมปิธัมมังสรณังกัจฉามิตัตยัมปิสังฆังสรณังกัจฉามิตัตยัมปิสังฆังสรณังกัจฉามิเตสรณะกะนะังปะริปุณังปานาติปาตาวิริยะนิสิกขาปะเตียงสมาธิยามิปานาติปาตาวิริยะนิสิกขาปะเตียงสมาธิยามิอัตเนียติเนียวิริยะนิสิกขาปะเตียงสมาธิยามิกาเมสุมัจฉาจาราวิริยะมะนีสิกขาปะเตียงสมาธิยามิกาเมสุมัจฉาจาราวิริยะมะนีสิกขาปะเตียงสมาธิยามิมุสาวาทาวิริยะมะนีสิกขาปะเตียงสมาธิยามิมุสาวาทาสุรามิรยมัจจปมาตถานาวิริยะนิสิกขาปะเตียงสมาธิยามิสุรามิรยมัจจปมาตถานาวิริยะนิสิกขาปะเตียงสม
មាទិយាមិអ៊ីម៉ានិបញ្ចសិក្ខាបទានិសាធុកੰងកត្វាអបមាទេនណិចកលੰងសមរខេតាពាំងសីលេនសុខិតੰយន្តិសីលេនភោគសੰបត្តិសីលេនណភូតੰយន្តិតស្មាសីលੰវិសោធយិសាវិបតបដិពិហាយសੰបសੰបតិសតិយាសੰបតុកសੰបសោកសੰបរោកវិនិយសាយប្រតੰព្រោះធម្មង្កលੰសោមប្រករណាមចានិមន្តចម្រើននៅព្រះប្រតិចេជ័យមង្គលដើម្បីនឹងការពារបញ្ជានៅវិបត្តិគឺសក្តីអន្តរាយទាំងពួងដើម្បីនឹងឲ្យបានសម្រេចនៅសម្បត្តិគ្រប់យ៉ាងដើម្បីនឹងយ៉ាងទុកសោករោគភ័យទាំងអស់ឲ្យវិនាសបាត់ទៅចប់ពីពិធីសូត្រមន្តទៅឲ្យញោមសុខចន្ទរៀនរតនានិមន្តសម្ដែងធម៌ទេសនាព្រមមីគេកាមេចរូបេគិរិសិខរតតេចន្ទលង្ខេវិមានេបរតេចកិមេតរវណ្ណកានេកេហវធម្មកេតេភូមិយញ្ញាយន្តតេវិចលតលវិសម្មយាកកន្តបនិយតិតថន្តានតេកេយ៉ាងមុនិវរវចនំសាតវោមេសំណានតកម្មံសវណ្ណកាឡាយំបតន្តកម្មံសវណ្ណកាឡាយំបតន្តកម្មံសវណ្ណកាឡាយំបតន្តនមុតសសភគិវតោអរហតោសម្មាសម្បន្តសនមុតសភគិវតោអរហតោសម្មាសម្បន្តសនមុតសភគិវតោអរហតោសម្មាសម្បន្តសាបនិយនតោគតថាយតថាគតាសតសបាមមយតសោភបារមយតសបរមត្តបារមយបញ្ចមហាបរិចាកេតសញ្ញរយាបញ្ចមពវេកាពិរកន្តង្ជាតង្អបិនិងមនងបរធានចរិយាងពោតិតាលង្កេមិរវិជយាងសត្វញុតញ្ញាណំនេវេតងនវលោកន្តរតមេតសពេតមេពុតគុណេអវិជ្ជវាវេតាលិយាតិងអន្តរេតុទិយាមរតង្គរតង្គរតោអាយស្មានន្តធេរោភិយការញ្ញចត្តង្គបតតកេតវាកាដសតសហសេសចង្គវាលេសទេវតាយស្សានំបដកកនហន្តយញ្ចវេតាលិយំពរេរុគិយំអនោសតភិកសំភូតន្តវិក្រមបយង្គខបុមន្តរធានតបរតន្តានយនាមហេយនិតភូតានិសមាកតានិភម
មានវាយានិវ័នតលកកតថាកតង្គេវមនុសពោចិតាពុទ្ធានមាសានសវណ្ណហេតុយានិកពុតានិសមាកតានិភូមិយានិវាយានិវ័នតលកកតថាមនុសពោចិតាកមនមាសានសវត្តហេតុយានិពុតានិសមាកតានិភូមិយានិវាយានិវ័នតលកកតថាកតានិភូមិមនុសពោចិតាសង្ឃានមាសវត្តហេតុយានិភាវតានយក្ខានិវត្តសន្តិភੰសនមជ្ឈិបានយញ្ចន្តរតតន្តិវមតន្តិតាទុក្ខំសុបតិចតោសុបាតੰអញ្ចនតាសតេវមាតិគុណោបេតੰបរន្តំរណាមេហេករណីយមត្តកុសលេនយន្តੰសន្តੰបតੰអនិសមេចតកោចោចសហចោចសវចោចសមុទវនតិមេនិសន្តោសកាយនុបរោចាបកាយចោចតលោកវត្តសន្តន្ត្រយោចនិបកាយចាបកាពុគលេសវណ្ណុកន្ធោនចកោតាំងសមាចរេកញ្ចយេនវិញ្ញោបរេឧបវតិយំសុខិណោវៀងេមិណោអន្តសប្បេសត្តាភវន្តសុខិតត្តាយេកេចបាណភូតាតតថាវៀងឯវរិយវៀនវសេសាទីកេវៀយេមអន្តាវៀមៃជមិរាសកាងតថាវៀយេចតថាយេចតុរេវសន្តាវិទូរេភូតាវៀងសម្ភវេសៃវៀមរបរង្គិកពេទនិយតិមៃយេតកតចនាងកញ្ចជាโรสนาปดกสัญญาเณญมัญญาสตุกมัจฉัยมยตายัทธานิยังปตตังอายุสัยเอกปตมนุราคะเอวังปิสัตตุปุตเตตุเมนะสัมภิวะเยปรมานังเมตัญญะสัพพโลกาสังเมนะสัมภิวะเยปรมานังอัตตังอัตโตจตระยัญจะสัมภิยะทังอเวรังสัพพตังตถัญจรังสันนาวายานาวายาวัตตาสวิกตมัตโตเอตังสตังอัตถทายังเมมเมตังวิหารังอิทังยตัตตัญจานุปกรรมสัยลวาทะสนัยนะสังปันนาเมสวินัยเกทังนาจีตกะปะสัยยังปุณะเรตัยตัยสัพพิสัยวิสจิตัยนังตัปปมันตากตังวิยยังเมเตวิสังโฆรังเสสัญจาปะปะรัสยังอนัคเกตัมวิสัพพะตะสัพพะติยสัมปานินังสัพพะสาภินิเวระติปะรัตตันตังปะนามยะเอปุริณตังโจอติสัมภิเรนะปะตังโมระโยนิยังเยนะสังวิหตารังคัง
មហាសត្វតាំងវណ្ណេចរាចរាសੰវាយមន្តបុណេវសតក្ខំសុគន្ធំព្រមមន្តន្តេអក្ខាតੰរតន្តំយនមមហេតិយំទេវមនុស្សានាញ់ចយអនុបរាជិតោរាសេនាបេកន្តាសមន្តាទ្វេតតយោចនេខន្តមេតាតថាណាវត្ថេធ្វានចកមោពវេពវេតំសរន្តោតបច្ចខំវិសោតយិបរិយាណនាតិសោថាណានតាយកសុខាយចពុទ្ធកច្ចំវិសោតេធ្វានរតន្តំយនមមហេពុញ្ញលោកចំមហាតេជាងវណ្ណកតតមហាយសំសតតតតង្គាតង្តង្សមន្តោសេតតោអត្តបរតង្គាតង្មរតន្តំព្រះនាមហេយន្តុនិមិត្តង្អបមង្គលាញ់ជាយោចានិបាសកនាសសតតោបាបង្កហតោសបញ្ញាងកន្តង្ពុទ្ធានុភាវេនធម្មានុភាវេនសង្ឃានុភាវេនវិញ្ញាសមេនតុខបតតាចនតុខបយបបតតាចនបយាងបតតិសោកាហន្តសព្វេបពានិណោឯតវតាចអមហេសម្បតាំបញ្ញសម្បតាំសពេទេវិនមោតន្តសព្វសម្បតិសតិយតិអនន្តតន្តសព្វេយសេលំរក្ខំសពតិអិវនិយភរតាហនុកេចានុទេវតាកតាសព្វេបតិអបលបតតាបច្ចេកានិញញាបលាំងរអន្តមញ្ញតេជេនរខੰតន្តិយាមិសត្វសោអតរុណិកោអញ្ញថោតាយសម្បារិណង ពុរិទ្ធបារមីសត្វាបត្តោសម្ពោធិមត្តមំអេតេនសច្ចវៃចេនតេជាមង្គលជាយន្តោពុទ្ធិយាមូលេសក្ជាណាងអន្តិវត្តនោហេវាងខ្វាងមួយជាយោហោជាយាសជាមង្គលអបរាជិតបាលង្កេសិសេបសវិបោករេវិសេកេសពពុទ្ធិយាណាកបតោបមោតតសុណក្ខតាំងសុមង្គលាសុពភិយតាំងសតិតាំងសុគណ្ណាសមោតោយុសយត្ថាប្រមជ្ឈកាយសុបត្តិកិណាំកាយកម្មံវាចាកម្មံបត្តិកិណាំបត្តិកិណាំមនោកម្មံបណិតិតេបត្តិកិណាបត្តិកិណានិកត្វាងលភន្តតេបត្តិកិណេបត្តិកវាពុទ្ធរតនံអោសត្ថံឧត្តមံវរង្ហេតံទេវមនោសានံពុទ្ធតេជេនសោតិណាណសន្តបត្តិវិសពេទុក្ខាវុលសមេនទតេសក្កត្វាធម្មរតនံអោសត្ថံឧត្តមံវរង្ហេបរិលោហំបតមនံធម្មតេជេនសោតិណាណសន្តបត្តិវិសពេភយាយហំបសមេនទតេសក្កត្វាសង្ករតនံអោសត្ថံឧត្តមံវរង្ហេយ៉ាងបោណៃយ៉ាងសង្កតិជេនសោគណានាសន្តបត្តិវាសពេរំ
ឧបសមេតោទេសព្វិទេយោវិវាចានុសព្វរោគោវិនាសតមេតេពវត្តន្តរាយោសុខេតិគិយុកោពវាពិវេតនសៃលសនិចាំវុទ្ធិបច្ចាយនោចត្តារោមតេអាយុវណ្ណោសុខង ពលិង សុវត្ថុសព្វមង្គលំ រក្ខន្តុសព្វទេវតា សព្វពុញ្ញានភិវេណសតិយសោតិ ភវន្តុតេ សុវត្ថុសព្វមង្គលំ រក្ខន្តុសព្វទេវតា សម្មធម្មានភិវេណសតិយសោតិ ភវន្តុតេ សុវត្ថុសព្វមង្គលំ រក្ខន្តុសព្វទេវតា សព្វសង្ឃវេណសតិយសោតិភវន្តុតេនខតយៈកភូតានាងបាបកានិវេរណាបរតាសានភវេណអន្តវតេសង្ឃឧបតវ